ខ្ញុំប្រិមិត្តជនជាតិទីមេត្រីហើយនេះខ្ញុំបាទមានធុរសំឡងបានមកដល់ពុទ្ធស្ថានវិរិយដែលនៅខាងក្រោយខ្ញុំបាទនេះដែលមានឈ្មោះថាប្រាសាទនាងខ្មៅបាទដែលស្ថិតនៅក្នុងក្រុមប្រាសាតកោះគេដែលជាប្រាសាទមួយដែលអស្ចារ្យដែលត្រូវបានកសាងនៅតាំងតែពីដើមសតវត្សរ៍ទី10បាទនៅក្នុងរាជរបស់បាទជ័យជីវរបស់ទេវៈទី4 ដើម្បីឧទ្ទិសថ្វាយទេសនាហិណ្ឌូព្រះមេត្តាទីមេត្រីចង់ដឹងថាប្រាសាតនាងខ្មៅនេះមានបុព្វកិច្ចណាសិល្បៈឬខ្លះអាចទស្សនាសាសនាបានសូមគ្រប់ជ័យតាមដានទស្សនាជាមួយខ្ញុំដូចតទៅមកទេបាទព្រះមេត្តាទីមេត្រីបាទសូមអញ្ជើញទស្សនាបន្តនៅរូបភាពនៃប្រាសាតនាងខ្មៅបាទដែលជាប្រាសាតមួយកសាងអំពីថ្មបាយក្រៀម បាទសកៅ90 8%លើកលែងតែបាទសសពេជ្របដែរហើយនឹងជើងតម្រោបរមាទៀបតែប៉ុណ្ណោះដែលកសាងអំពីបាទថ្មភក់អូមានខឿនជុំវិញផងដែរបាទហើយប្រាសាទនេះក៏មានកំពែងពិតជុំវិញយ៉ាងស្រស់ស្អាតផងដែរបាទមុននឹងទស្សនានៅបាទផ្នែកខាងក្នុងបាទសូមគ្រប់អញ្ជើញទស្សនាកំពែងបាទនៅពិតជុំវិញ ប្រាសាទនេះខ្មៅផងដែរបាទបាទអស្ចារ្យមែនទែនបាទកំពែងធំមែនទែនណា បាទសូមគ្រប់អញ្ជើញទស្សនាបន្តនេះប្រាសាតនៃខ្មៅមានបាទទ្វារចូលបាទតែមួយគត់ដែលកសាងបែរមុខមកទិសបាទខាងលិចបាទនេះខាងខាងនេះគឺមានតម្កល់នៅទេពផ្សេងៗមិនតែត្រូវបានបាត់បង់ទៅហើយបាទទៅទេសូមអញ្ជើញទស្សនានៅក្បាច់សសពេជ្រហើយក្បាច់ផ្តែរដ៏ស្អាតផងដែរបាទ បាទយើងបានឃើញក្បាច់សសពេជ្រនេះគឺយើងឃើញមានរូបគ្រុឌផងដែរបាទស្អាតបាទនេះប្រាសាទនេះគឺស្ថិតនៅក្នុងសិល្បៈបាទកោះកេរបាទបាទក្បាច់សសពេជ្រយ៉ាងស្រស់ស្អាតតែម្ដង បាទសូមអញ្ជើញទស្សនាដោយសេចក្តីបាទរីករាយនៅក្បាច់សសពេជ្រនៃប្រាសាតបាទនាងខ្មៅបាទប្រាសាតនាងខ្មៅគឺស្ថិតនៅឃុំស្រយ៉ង់បាទស្រុកគូលែនខេត្តព្រះវិហារបាទប្រទេសកម្ពុជាបាទក្បាច់សសពេជ្រនេះគឺធំមែនទែនបាទបងប្អូន ស្ទើរតែមួយអបតែម្ដងបាទបាទនេះគឺក្បាច់ផ្តែរដ៏ស្រស់ស្អាតដ៏ជ្រៅបាទនេះគឺជាបាទព្រះយោនីដែលមានលិង្គមួយដ៏ធំក៏ប៉ុន្តែគួរឲ្យសរសើរដែរត្រូវបានបាទ គេໄວបំបាក់ទៅហើយអានឹងធំអស្ចារ្យបាទបាទនេះគឺជាចង្អោព្រះយោនីបាទហើយព្រះលឹងគឺដាក់នៅកណ្ដាលតែម្ដងដ៏អស្ចារ្យដ៏ធំប៉ុន្តែក៏សពស្ដែងមែនទែនបាទត្រូវបានបាក់ទៅហើយបាទព្រះលឹងបាទសូមអញ្ជើញទស្សនានៅបាទព្រះយោនី ហើយនឹងសិវលឹងហើយនឹងផ្នែកខាងក្នុងនៃបាទប្រាសាទនាងខ្មៅដ៏អស្ចារ្យបាទទិដ្ឋភាពផ្នែកខាងក្នុងបាទ
បាទនេះគឺជាទ្វីបបញ្ឆោតមួយនៅផ្នែកទិសខាងត្បូងនៃប្រាសាទនាងខ្មៅព្រីមីតបាទសូមអញ្ជើញទស្សនាបាទបាទនៅផ្នែកមួយនៃជ្រុងឥសាននៃប្រាសាទនាងខ្មៅដ៏ស្រស់ស្អាតយើងមើលក្បាច់ជ្រុងគឺត្រង់ស្មើព្រិចតែម្ដងបាទ បាទហើយនេះគឺជាទិដ្ឋភាពបាទកំពែងដែលប៉ັດជុំវិញនៃប្រាសាតបាទនាងខ្មៅដែលជាប្រាសាតមួយនៅក្នុងក្រុមប្រាសាតកោះគេហើយក៏ជាប្រាសាតមួយដែលកសាងអំពីថ្មបាយក្រៀមស្ទើរតែ 100% គឺលំអទៅដោយបាទថ្មបាទភក់ដែលមានក្បាច់រចនាផងដែរបាទទាំងនេះសូមអញ្ជើញប្រិមិត្តទស្សនាបាទទាំងនេះសូមអញ្ជើញទស្សនានៅរូបភាពនៅជុំវិញនៃប្រាសាទនៃក្បាលនេះវីដេអូឃ្លីបខ្ញុំបាទសូមផ្ញើជូនបងប្អូនប្រិមិត្តជម្រាបជូនអំពីបានទស្សនានៅប្រាសាទនេះក៏សូមអញ្ជើញមកទស្សនាដោយសេចក្តីរីករាយ ដោយមកតាភាពរបស់ខ្មែរយើងបច្ចុប្បន្នដែលមានដូនតាបានសល់ទុកនៅស្នាដៃដ៏អស្ចារ្យបាទនេះគឺជាប្រាសាទដូនតាខ្មែរយើងបាទសូមអញ្ជើញទស្សនាបាទសូមចាប់វីដេអូខ្លឹបតែប៉ុណ្ណេះសូមផ្ញើវីដេអូដែលចែកជូនបងប្អូនប្រិមិត្តជនជាតិឥស្សរជនក្នុងស្រុកក្រៅស្រុកក្តីដែលមានដំណើរពូជាអំពីមហានគរ បាទដែលមានខ្មែរកណ្ដាលខ្មែរក្រុងខ្មែរលើខ្មែរនិស្សិតទៅភពលោកបានទស្សនាស្វែងយល់អំពីបុគ្គលស្ថានបុរាណប្រដន្តខ្មែរយើង